កម្មវិធីសម្ពោធបើកឲ្យដំណើរការការបុកគ្រឹះសាងសង់អគារនៃគម្រោង The Palm Project ឯកឧត្តមទេសរដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានអញ្ជើញជាអធិបតីភាពនៅថ្ងៃទី2បាទខែឧសភាឆ្នាំ2018នាងក្រុមហ៊ុន Oakley Emirates Cambodia Co Ltd ដែលជាក្រុមហ៊ុនបានទទួលការអភិវឌ្ឍជាដៃគូសហការជាមួយនឹងក្រុមហ៊ុន The Palm Project ណាបាទផមប្រជាកម្មវិធីរបស់គេហ្នឹងហើយបានចាំលំហូតនឹងបានដំណើរការបុកគ្រឹះសាងសង់អគារឬផមប្រជាដែលមានទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ1មានចម្ងាយប្រមាណ7គីឡូម៉ែត្រពីស្ពានព្រះមុនីវងបានន័យថាស្ពានក្បាលខ្នងឬក៏ច្បារអំពៅក្នុងនោះក៏មានការអញ្ជើញចូលរួមពីអាដាមអស់លោកលោកជំទាវអគ្គរដ្ឋទូតនៃសាធារណរដ្ឋសង្ហបុរីលោកអង្គញាអ្នកអង្គញាលោកអភិបាលអភិបាលខណ្ឌច្បារអំពៅនិងមន្ត្រីជការអ្នកមុខអ្នកការភ្ញៀវកិត្តិយសជាច្រើនឆ្លៀតក្នុងឱកាសនោះលោកអង្គញាសេរីធីក៏បានសម្ដែងនូវការគោរពចំពោះអាដាមរដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់និងលោកអញ្ញាលីហួរប្រធានសមាគមអភិវឌ្ឍដំណឹងឋានកម្ពុជាដែលសមាគមនេះត្រូវបានបង្កើតឡើងប្រកបដោយសុចរិតរបស់ក្រុមហ៊ុនអភិវឌ្ឍដំណឹងឋានស្របតាមគោលការណ៍ច្បាប់ជាធរមានរបស់ព្រះរាជាណាចក្រកម្ពុជាគោលបំណងលើកស្ទួយនិងពង្រឹងសមត្ថភាពដល់វិស័យការងារសំណង់ទាំងឡាយដែលបានសាងសង់ឡើងដោយស្នាដៃរបស់សមាគមកាន់តែមានគុណភាពស្ថិរភាពសុវត្ថិភាពនិងផាសុកភាពជូនអតិថិជនស្របតាមបទដ្ឋានជាតិនិងស្តង់ដារអន្តរជាតិលោកអញ្ញាបានបន្តថាការសាងសង់នេះទី1សម្ដៅទៅការតេទៀងភ្នៀវទេសចរដែលស្វែងរកការកំសាន្តនៅទីនេះវិញដោយមិនចាំបាច់ចំណាយពេលធ្វើដំណើរទៅកាន់តំបន់ឆ្នេរសមុទ្រដែលនៅឆ្ងាយឆ្ងាយនិងទី2គឺសម្រាប់ការដាក់លក់ជូនប្រជាពលរដ្ឋខ្មែរដែលថាប្រាថ្នារស់នៅក្នុងលំនៅឋានមួយដែលមានលក្ខណៈធម្មជាតិស្រស់បំព្រងស្របតាមការវិវត្តរីកចម្រើននៃវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នក្រុមហ៊ុននានាកំពុងតែនឹងពង្រីកសក្តានុពលផ្នែកសេវាកម្មរបស់ខ្លួនតែទោះយ៉ាងដូចជាក្រុមហ៊ុនបានចាប់ផ្ដើមបុកគ្រឹះសង់ផ្ទះលោបណិតដើម្បីដាក់លក់និងជួលជូនអតិថិជនឆ្លើយតបទៅតម្រូវការរបស់អតិថិជនជាតិនិងអន្តរជាតិដែលប្រាថ្នារស់នៅប្រកបដោយភាពស៊ីវិល័យនិងផ្សារភ្ជាប់ទៅនឹងទេសចរធម្មជាតិមានដូចជាទន្លេឆ្នេរព្រៃប្រក្សាអាងហែលទឹកកន្លែងហាត់ប្រាណការជិះទូកលំហែនិងសកម្មភាពកំសាន្តដទៃទៀតគម្រោងអភិវឌ្ឍន៍ The Palm Project របស់ក្រុមហ៊ុនOakley Emerald Cambodia Co Ltd បានចាប់ផ្ដើមបដិសន្ធិឡើងដោយសារការចូលរួមវិនិយោគរវាង Oakley Holding Limited មកពីប្រទេសសហរដ្ឋអាមេរិកដែលតំណាងដោយលោកឈៀងឈិតខុងនិងក្រុមហ៊ុន World Bridland ជាក្រុមហ៊ុនដៃគូក្នុងស្រុកតំណាងដោយលោកអង្គាសេរីធីចាត់ទុកជាសសរស្តម្ភមួយក្នុងចំណោមសសរស្តម្ភ3ទៀតដែលកំពុងត្រួតត្រងសេដ្ឋកិច្ចជាតិនិងនៅវិហារថាវិស័យកសិកម្មទេសចរនិងឧស្សាហកម្មទឹកប្រាក់វិនិយោគរបស់ក្រុមហ៊ុនសរុបជាង100លានដុល្លារសហរដ្ឋអាមេរិកនៅលើផ្ទៃដីសរុប37,689ម៉ែត្រដុល្លារគម្រោងនេះចែកចែងជាអគារប្រភេទវិឡាកូនកាត់មួយទំហំ315ម៉ែត្រដុល្លារមានចំនួន196យូនីតនិងទំហំ377ម៉ែត្រដុល្លារមានចំនួន8យូនីតមានសរុបមាន204យូនីតអគារភូមិគ្រឹះលំហែកាយប្រភេទ V1 និងទំហំ676ម៉ែត្រ677ម៉ែត្រដុល្លារមានចំនួន12ភូមិគ្រឹះ V2 ទំហំ965ម៉ែត្រដុល្លារមានចំនួន2ភូមិគ្រឹះប្រភេទ V3 ទំហំ1043ម៉ែត្រដុល្លារចំនួន1ភូមិគ្រឹះនិងប្រភេទ V4 ទំហំ1086ម៉ែត្រដុល្លារចំនួន1ភូមិគ្រឹះក្រៅពីសំណង់អគារស្ថិតក្នុងបរិវេណ The Palm មានទីចម្រុកសម្រាប់ចតរថយន្តនិងកន្លែងលេងកំសាន្តដូចជាសួនច្បារកន្លែងលំហាត់ប្រាណបាទកន្លែងរក្សាកាយសម្បទាដូចជាកន្លែងអាងហែលទឹកសួនកុមារផែម៉ូតូទឹកនិងនាវាកំសាន្តខ្នាតតូចឆ្នេរលំហែកាយអាហារឋានជាដើមឡាក់ប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនៅក្នុងបរិវេណគម្រោងអាយដាមទេសរដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានមានប្រសាសន៍ថាមានសន្តិភាពមានឱកាសអភិវឌ្ឍនិងធ្វើឲ្យមានអ្នកវិនិយោគមកបណ្ដាក់ទុនវិនិយោគលើវិស័យអចលនទ្រព្យប្រជាពលរដ្ឋមានការងារធ្វើមានជីវភាពកាន់តែប្រសើរដូច្នេះត្រូវតែចូលរួមថែរក្សាសន្តិភាពដែលយើងមានលោកបានបន្ថែមថាវិស័យអចលនទ្រព្យមុននិងក្រោយពេលបោះឆ្នោតមិនមានការប្រែប្រួលទេ
មានតែការកើនឡើងនៅតម្លៃលើវិស័យដីធ្លីផ្ទះសម្បែងបាទលោកបានសង្កត់ធ្ងន់ទៅលើបរិស្ថានជារឿងសំខាន់បាទចំពោះសំណង់ដែលសំខាន់ជាងគេបំផុតក្នុងការរស់នៅនោះបាទគឺបរិស្ថានគាត់លោកចង់លើកឡើងអំពីបញ្ហាថាការចម្រោះធ្វើអាងចម្រោះធ្វើបង្ហូរទឹកមុននឹងចែកកាត់សំណង់អីនោះបាទហើយអាដាមទេសរដ្ឋមន្ត្រីក៏បានលើកឡើងដូចនេះថាសំណង់ដែលកំពុងតែរីកធំធាត់ជាងគេមាន2គឺនៅរាជធានីភ្នំពេញនិងនៅខេត្តព្រះសីហនុហើយនៅចុងបញ្ចប់នៃកម្មវិធីសម្ពោធបាទហើយដំណើរការអាដាមទេសរដ្ឋមន្ត្រីបានអញ្ជើញចូលរួមចុចប៊ូតុងបុកគ្រឹះសាងសង់អគារនៃគម្រោងនៅ Palm Project ជាមិត្តរួមបន្ទាប់មកក៏បានកាត់ខ្សែបូបើកសូរូមដាក់ឲ្យដំណើរការលក់ដូរបាទជូនដល់អតិថិជននិងសាងសង់ព្រមទាំងជាមួយគ្នាផងដែរក៏មានការថតរូបបាទទុកជាអនុស្សាវរីយ៍ផងដែរបាទប្រទេសជាតិយើងកាន់តែរីកចម្រើនម្ដងបន្តិចម្ដងបន្តិចកាន់តែអាគារធំស្កំស្កៃកាន់តែកើតមានវាថាក្នុងបាទប្រទេសជាតិជាពិសេសក្នុងក្រុងភ្នំពេញយើងកាន់តែនេះតែតាមមកទន្លេនេះលោកអង្គការជាតិរដ្ឋាភិបាលគាត់បានបង្កើតជាគេថារីសតបែបទំនើបបាទហ្នឹងហើយទៅជាផ្ទះបាទនៅទំនើបទំនើបបាទ